ប្រជាពលរដ្ឋដែលជាអ្នកលូដោនៅតាមបណ្ដាឆ្នេរក្នុងខេត្តព្រះសីហនុគឺបានត្អូញត្អែអំពីរឿងភៀវទេសចរដែលមានការថមថយក្រុមអ្នកលូដោតាមឆ្នេរសមុទ្រក្រុងព្រះសីហនុកាលពីពេលថ្មីថ្មីនេះគឺបានត្អូញត្អែអំពីការថមថយភៀវទេសចរទៅកាន់ខេត្តមាត់សមុទ្រមួយនេះដែលធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់មុខរបរលូដោរបស់ពួកគាត់បើយោងតាមប្រភពពីអ្នកបម្រើសេវាកម្មតាក់ទងទៅនឹងភ្ញៀវទេសចរទាំងនោះបានដឹងថាដោយសារតែចំនួនភ្ញៀវទេសចរមកកាន់ខេត្តព្រះសីហនុមានការថមថយធ្វើឲ្យពួកគាត់ពិបាកនឹងប្រកបមុខរបរទទួលទានហើយពេលខ្លះបានប្រឈមទៅនឹងការខាតបង់ក៏មានពាក្យត្អូញត្អែរទាំងនេះបានកើតឡើងបន្ទាប់ពីមានការរិះគន់យ៉ាងចម្រូងចម្រាសពីបណ្ដាភ្ញៀវទេសចរដែលថាគណៈដែលឆ្នេរមួយចំនួនត្រូវបានពាត់របងជាកម្មសិទ្ធិឯកជនអ្នកប្រកបសេវាកម្មផ្នែកទេសចរមានដូចជាសណ្ឋាគារផ្ទះសំណាក់និងការលូដូម្ហូបអាហារទៅតាមឆ្នេរក៏បានឈរអាកាសតម្លើងថ្លៃដោយគ្មានសីលធម៌ផងដែរនៅពេលដែលមានពិធីបុណ្យទានម្ដងម្ដងដែលជាផ្នែកធ្វើឲ្យគេរៀងចាលបានស្គាល់ម្ដងឈប់ហ៊ានទៅទៀតបាទឈប់ទៅលេងទៀតណាតើតោងទៅនឹងបញ្ហានេះលោកនូសុផលដែលជាប្រធានមន្ត្រីទេសចរខេត្តព្រះសីហនុបានថ្លែងថាបើខេត្តព្រះសីហនុក៏មិនខុសពីខេត្តដែលជាតំបន់ទេសចរនានាដែរព្រោះថារដូវបុណ្យប្រពៃណីបុណ្យជាតិភ្ញៀវសម្រុកលេងច្រើនធ្វើឲ្យម្ចាស់អាជីវកម្មតម្លើងតម្លៃទ្វេដងដែលវាបានខ្លាយទៅជារឿងធម្មតាក៏ប៉ុន្តែយ៉ាងណាក៏ដោយលោកថាកន្លងទៅខាងមន្ត្រីក៏ធ្លាប់បានចេញសេចក្តីជូនដំណឹងដើម្បីកុំឲ្យអ្នកបម្រើសេវាទាក់ទងទៅនឹងវិស័យទេសចរទាំងនោះលក់តម្លើងតម្លៃហួសហេតុដែរបាទឥឡូវគឺពួកគាត់ត្អូញត្អែរហើយដោយសារតែសូវមានភ្ញៀវទៅលេងពីដល់ថ្ងៃខែពិសេសនោះក៏ជាតំបន់ទេសចរមួយយ៉ាងសំខាន់ទទួលបានការទាក់ទាញច្រើនពីភ្ញៀវទេសចរជាតិនិងអន្តរជាតិជាពិសេសរាល់ពិធីមានពិធីបុណ្យម្ដងម្ដងណាចឹងទេឃើញថាពេលនេះពួកគាត់មានការត្អូញត្អែរដោយសារតែមិនសូវមានភ្ញៀវទៅលេងដោយមានការរិះគន់បាទមានការរិះគន់ថាមានការតម្លើងថ្លៃសេវាកម្មម្ហូបអាហារផ្សេងផ្សេងហ្នឹងធ្វើឲ្យភ្ញៀវហ្នឹងគាត់មិនចង់ទៅលេងទេព្រោះថាទៅវាថ្លៃពេកចឹងគាត់លែងចង់ទៅហើយឃើញតែអានេះគឺដោយសារតែការតម្លើងថ្លៃពេកហើយខាងមន្ត្រីទេសចរក៏បញ្ជាក់ថាវាជាទម្លាប់របស់អ្នកលូដូនៅទីនោះស្រាប់ទៅហើយទោះបីជាមានការជួបដំណឹងកុំឲ្យមានការឡើងតម្លៃថ្លៃយ៉ាងណាក៏ដោយអញ្ចឹងទេសង្ឃឹមថាបងប្អូនអាជីវករនឹងបានដឹងថាការដែលមិនមានភ្ញៀវទេសចរគឺដោយសារតែរឿងនេះអញ្ចឹងសង្ឃឹមថានឹងមានការកែប្រែដើម្បីពួកគាត់ខ្លួនឯងដើម្បីប្រទេសជាតិយើងទាំងអស់គ្នាបាទ